សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើប្លុកនៅក្នុងទីផ្សារទៀតហើយក៏បានជួបត្រីយក្សដ៏ធំដែលមិនធ្លាប់ជួបតាំងពីមុនមកចង់ដឹងថាត្រីយក្សនឹងប៉ុណ្ណាទៅទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះគឺបានដើរសារពេលព្រឹកតែម្ដងបងប្អូនទាំងអស់គ្នាដោយសារថ្ងៃនឹងឲ្យបងគាត់លក់បន្លែអញ្ចឹងណាហើយខ្លួនឯងនឹងក៏បានដើរទិញម្ហូបអីអញ្ចឹងទៅហើយក៏ឆ្លៀតបង្ហាញបងប្អូនទស្សនាខ្លះដែលបងប្អូនខ្លះគាត់មិនស្គាល់ណាដែលមិនស្គាល់គ្រឿងសមុទ្រសោះតែម្ដងចាឥឡូវនេះគឺខ្ញុំបានមកខាងមុខណាអានេះគឺផ្លូវចូលខាងមុខបងប្អូនអ្នកគ្នាមានបងប្អូនអ្នកលក់ច្រើនណាដោយសារមួយថ្ងៃគឺបងប្អូនអ្នកផ្លែកមុខជាច្រើនតែម្ដងនៅក្នុងផ្សារនេះភាគច្រើនសិតសឹងតែមិនមែនអ្នកនៅស្រុកនឹងតែម្ដងសិតតែបងប្អូនគាត់មកតាមខេត្តដូចជាខ្ញុំដែរអញ្ចឹងណាហើយខ្ញុំមកពីតាមខេត្តព្រៃវែងចាមានបងប្អូនណាអ្នកខេត្តព្រៃវែងមើលវីដេអូនេះកុំភ្លេចខមមិនអ្នកមួយផងចាឥឡូវខ្ញុំបានមកដល់ខាងមុខហើយណាហើយមានបងប្អូនយើងលក់ច្រើនមែនទែនឥឡូវនេះគឺបន្លែស្រែបន្លែដែលថាដាំនៅក្នុងស្រុកហ្នឹងគឺមានច្រើនចាមិនមែនមានតែបន្លែខ្ញុំទេឥឡូវគឺមានបងប្អូនយើងគាត់លក់ច្រើនខ្លាំងមែនទែននៅខាងមុខហើយសិតតែរបស់ធម្មជាតិហ្នឹងហើយស្រស់ល្អមែនទែនចាមានទាំងគ្រឿងសមុទ្រមានទាំងបន្លែធម្មជាតិហើយបើអត់ធម្មជាតិហ្នឹងក៏ខ្ញុំមិនដឹងដែរចាហើយបន្លែនេះដែរគឺបងត្រីដែលគាត់ដាំនៅចិត្តតែខ្ញុំដែរណាចាមិនមែនមានតែខ្ញុំទេគឺមានបងស្រីដែលដាំចិត្តខ្ញុំផ្ទះគាត់នៅក្បែរខ្ញុំដែរអញ្ចឹងណាឥឡូវនេះគឺខាងមុខហ្នឹងមានទាំងគ្រឿងសមុទ្រមានទាំងបន្លែមានទាំងសាប៊ូទៀតហើយបន្លែស្រស់ល្អមែនតើអានេះខ្ញុំបានមកបង្ហាញបងប្អូនអរគ្នាពេលព្រឹកតែម្ដងគឺចំពេលបងប្អូនយើងដើរផ្សារតែម្ដងចាហើយឥឡូវនេះគឺរៀងចៀតបន្តិចហើយក៏ឆ្លៀតបានទស្សនភាពខ្លះអញ្ចឹងទៅចាមានគ្រឿងសមុទ្រទាំងច្រើនតែម្ដងសត្វតែធម្មជាតិតែម្ដងដោយសារគាត់រើខ្លួនឯងណានេះគាត់មានទាំងកធុនមួយកធុនពីរកញ្ច្រែងពីធុនអីចឹងអ្នកទាំងអស់គ្នាចាគឺរបស់គាត់ពិតតែម្ដងគាត់ទិបចេញមកពីទូកណាអ្នកទាំងអស់គ្នាហើយនៅខាងមុខនេះគឺភាគច្រើនសត្វតែគ្រឿងសមុទ្រធម្មជាតិបើចិញ្ចឹមបើពគាចិញ្ចឹមគឺគេប្រាប់ថាចិញ្ចឹមតែម្ដងបើអត់ធម្មជាតិគេប្រាប់ថាធម្មជាតិណាដោយសារគាត់រកបានខ្លួនឯងចាហើយភាគច្រើនគឺរកបានខ្លួនឯងតែម្ដងមិនដែលសូវនាំចូលទេបើនិយាយពីតម្លៃវិញគឺរៀងអែមដែរនេះបងប្អូនអរគ្នាហើយគឺស្រស់ល្អខ្លាំងមែនទែនបើបានមកក្នុងផ្សារនេះអីគឺកុំភ្លេចដាក់តលុយឲ្យតែច្រើនមកណាហ្នឹងហើយកន្លែងដើរលេងកំសាន្តក៏មានច្រើនដែរនៅខេត្តកោះកុងយើងហ្នឹងណាតែនៅស្រុកនេះគឺនៅផ្សារស្រែអំបិលខេត្តកោះកុងមិនមែននៅទីរួមខេត្តទេណាបងប្អូនចានៅផ្សារស្រែអំបិលកន្លែងចិត្តផ្លូវបំបែកដែរអ្នកទាំងអស់គ្នាហើយនេះគឺខ្នាញចាស្លឹកខ្នាញដែលនៅស្រុកនេះគឺពេញនិយមខ្លាំងមែនទែនគឺបុកគីខ្នាញណាបងប្អូនអរគ្នាហើយបើបងប្អូនណាខ្លះដែលបានឃើញរូបខ្លួនឯងនៅក្នុងហ្នឹងកុំភ្លេច comment កុំភ្លេច share ម្នាក់មួយផងហើយនេះគឺមកព្រៃមកប្រាំងបងប្អូនចាហើយនេះគឺអានងចាអានងនេះគឺគាត់ដាំខ្លួនឯងលក់ទល់មកខ្ញុំហ្មងបងប្អូនអរគ្នាចាកន្លែងខ្ញុំគឺកន្លែងទល់មកគាត់ចានេះកន្លែងនេះឲ្យបងខ្ញុំគាត់លក់ណារាល់ថ្ងៃហ្នឹងគឺបងស្រីខ្ញុំអ្នកលក់ដោយសារខ្ញុំរៀងរវល់ខ្លាំងដល់អញ្ចឹងឲ្យគាត់មកលក់បដោះសនចិនណាបងប្អូនអរគ្នាចាហើយកុំភ្លេចជួយទិញគាត់ផងចាកន្លែងដដែលទេហើយនេះគឺត្រីអង្រែចាបើខ្ញុំហៅខុសអីកុំភ្លេច comment ផងខ្ញុំហៅតែត្រីអង្រែអ្នកនរគ្នាហើយគឺស្រស់ល្អមែនទែនហើយមើលភ្នែកយើងឡើងមុតមមហ្មងណាហើយមួយនេះមួយចឹង5គីឡូអ្នកនរគ្នាគឺធំល្អមែនទែនហ្មងណាហើយនេះដល់កន្លែងបន្លែស្រែហើយចាចូលមកដល់ពាក់កណ្ដាលផ្សារបន្តិចអាខាងនេះណាហើយគឺគាត់ដាក់ត្រីមួយកញ្ច្រែងហ្នឹងគឺល្អខ្លាំងមែនទែនទំនងណាអ្នកទាំងអស់គ្នាហើយកន្លែងគាត់មានលក់បន្លែទាំងគ្រប់មុខហ្មងសូម្បីតែខ្ញុំក៏ទិញកន្លែងហ្នឹងដែរចាគឺខ្ញុំបានមកទិញតាពាំងកន្លែងគាត់ហ្នឹងណាចាហើយបន្លែរបស់គាត់ហ្នឹងគឺសឹងគ្រប់មុខមានបងប្អូនគាត់លក់ចិត្តគ្នានឹងឡើងជាប់គ្នាតែម្ដងហើយកញ្ច្រែងនេះគឺគាត់ដាក់ត្រីឲ្យហើយស្រួលបងប្អូនយើងគាត់ទិញទៅចាមកកញ្ច្រែងហ្នឹងមិនបោយពិបាកយកពីនេះផងយកពីនោះផងចាប់យកតែម្ដងណាចឹងបានណាយ៉ានឹងចាមានទាំងផ្កាស្នោទៀតបងប្អូនហើយគាត់តែឃើញហ្នឹងនឹកឃើញទឹកគ្រឿងតែម្ដងហើយអានេះគឺមានទាំងផលិតមានទាំងដើមចេកគាត់ចិត្តឲ្យស្រាប់មាក់បកស្រាប់អ្នកទិញចាំតែលៀងឲ្យបងប្រងយកតែម្ដងគឺថាអែមណាអ្នកនរគ្នាចាហើយសិតតែបន្លែខៀវខ្ចីតែម្ដងសូម្បីតែខ្ញុំឲ្យទៅដើរដល់កន្លែងហ្នឹងម្ដងគឺឈប់មើលតិចហើយដោយសារបន្លែហ្នឹងគាត់រៀបស្អាតហើយ
គាត់មានកន្លែងកោសប្រហិតកោសអីទៀតចានិយាយទៅសម្បូរតែម្ដងបើបងប្អូនមិនជឿអាចដើរមើលបានណាចាហើយចំថ្ងៃខ្លះគឺអត់មានដែរហ្នឹងណាបងប្អូនអរគ្នាចាំថ្ងៃសម្បូរទៅគឺសម្បូរខ្លាំងមែនតែនហ្មងគឺត្រីឆ្លាតនេះជាដើមចាថ្ងៃខ្លះគឺចាក់ទាំងប៉ោតែម្ដងហ្នឹងហើយថ្ងៃខ្លះរកតែម្ដុំរកតែត្រី1គីឡូអីគឺអត់មានទេចាឥឡូវគឺគាត់បានកោសប្រហិតទៅពីអ្នកបងប្អូននេះហើយប្រហិតរបស់គាត់គឺអនាម័យមែនតែនចាគាត់កោសយកសាច់ស្រស់ល្អមែនតែនណាហើយមានទាំងបោកហើយអានេះណាមិនតាន់បោកបោកហ្នឹងគឺច្បល់ចូលគ្នាអញ្ចឹងណាគឺខ្ញុំនិយាយអញ្ចឹងទៅឲ្យវារៀងលឿនតិចណាមួយថ្ងៃគឺគាត់ក៏តែប្រហិតលក់ទេជួនកាលគាត់លើកបន្លែក៏គេលក់ខ្លះអញ្ចឹងទៅចាហើយគឺភាគច្រើនគឺគាត់លក់តែប្រហិតកោសតែម្ដងណាត្រីឆ្លាតនេះបើមិនមានតិចនិចក៏កោសរៀងយឺតហើយដោយទាំងឆ្អឹងទៀត1គីឡូកោសរៀងយូរដែរហ្នឹងណាបងប្អូនចាមកមើលមិនបាន1គីឡូអីហ្នឹងគឺរៀងយូរដែររៀងចុកចកេះចុកខ្នងដែរអញ្ចឹងហើយអញ្ចឹងយើងទិញស្រាប់ទៅក៏វាល្អដែរវាលឿនเนาะចាឥឡូវគឺគាត់ជីហើយគាត់កោអាកន្លែងឆ្អឹងហ្នឹងមកខ្វោពីខ្វោបានមិនតិចគូផ្សំគ្នានេះគឺកន្លែងទល់មុខគាត់ណាមានគ្រឿងសមុទ្រផងមានត្រីស្រែផងមានទាំងត្រីទលេទៀតអ្នកនរគ្នានេះត្រីព្រែកច្រឡំនៅនេះអត់មានទលេទេមានតែព្រែកចាហើយកន្លែងតាពាំងនេះគឺកន្លែងបងស្រីដែលគាត់រៀបត្រីស្រែមកកញ្ច្រៃញចាឥឡូវខ្ញុំបានមកទិញតាពាំងកន្លែងគាត់អ្នកនរគ្នាហើយតាពាំងគាត់គឺលើគេដែរអញ្ចឹងណាហើយអញ្ចឹងយើងក៏ទិញឲ្យគាត់ចំណេញខ្លះដែរទៅហើយមួយកន្លែងគាត់គឺមានលក់សឹងគ្រប់មុខតែម្ដងណាចូលតែមកកន្លែងហ្នឹងគឺបានសឹងតែគ្រប់មុខហ្មងឥឡូវនេះគឺខ្ញុំបានដើរចូលក្នុងទៀតហើយក៏បានជួបត្រីយក្សអ្នកទាំងអស់គ្នាអើយនេះត្រីយក្សណាចាធំជាងមនុស្សទៀតបងប្អូនហើយ20គីឡូជាងខ្ញុំមិនគួរឲ្យចង់ជឿសោះខ្ញុំគាត់តែឃើញខ្ញុំឈប់ថតបន្តិចឲ្យបងប្អូនទស្សនាតែធ្លាប់បានឃើញអត់បើចំពោះខ្ញុំមិនដែលធ្លាប់បានឃើញសោះតែម្ដងសួរថាខ្ញុំហូបអត់ខ្ញុំមិនហ៊ានហូបទេតែបើឆ្អិនដាក់មកឥឡូវនេះបានមកដល់កន្លែងត្រីនេះហើយចាខ្ញុំបានមករកត្រីពោអ្នកនរគ្នាហើយក៏ឃើញគាត់ប៉ុងតែធ្វើត្រីឲ្យមួយណាចាគេកំងអីអញ្ចឹងទៅគឺមានច្រើនខ្លាំងមែនតែនច្រើនក្បាលអ្នកនរគ្នាហើយអាស្បងនោះគឺគេកំងហើយណាចាហើយគឺល្អខ្លាំងមែនតែនមួយឡើងថកកមុបតល់ហ្មងណាដូចត្រីទឿអញ្ចឹងអ្នកនរគ្នានេះឡើងក៏តល់ហ្មងណាកន្លែងហ្នឹងគឺនៅខាងក្នុងតែម្ដងខ្ញុំបានដើរចូលក្នុងមកណាហើយគាត់លក់តែត្រីចិញ្ចឹមទេអ្នកនរគ្នានេះគឺចាប់ស្បងនេះគឺម៉ួយគាត់កំងហើយឥឡូវគាត់ដាក់ឲ្យម៉ួយអញ្ចឹងណាឥឡូវនេះខ្ញុំបានចេញមកក្រៅវិញហើយក៏មកដើរយកបន្លែរបស់ខ្ញុំដែរទិញតាពាំងគាត់មុនហ្នឹងឲ្យគាត់បកអីឲ្យស្អាតបានយើងយកមកហើយខ្ញុំមហូបបានទិញរួចរាល់ហើយអ្នកនរគ្នាហើយវីដេអូនេះក៏ដល់ទីបញ្ចប់ដែរអរគុណបងប្អូនអរគ្នាដែលចូលចិត្តទស្សនាបើចូលចិត្តវីដេអូមួយនេះកុំភ្លេច share វីដេអូហ្នឹងម្នាក់មួយផងហើយបើមានការបកស្រាយត្រង់ណាមិនសមរម្យសូមបងប្អូនអរគ្នាអភ័យទោសឲ្យខ្ញុំផងឥឡូវវីដេអូនេះគឺមានប៉ុណ្ណឹងជួបគ្នាក្នុងវីដេអូក្រោយបាយ